รุ่นประเทียนนายูสังThank you.
ទាំងពីរកាយហើយទួងណា
្រាស់អើយស្នំយើងទៅស្រោឆោមឆាយបងសិបាគាត់នៅតាមអកថ្លៃគាត់ជាព្រះThank you.
ស្នេហ៍ស្នងអើយបុត្រព្រមតទូលអើអើទេនួនល្អងអើអើលីព្រះរាជញាបំណងចិនណាដា
ន្ទាទេពស្រស់ងាស្រីកាត់ចិត្តអើយអង្គពិសាចអើងSorry.
តអើយស៊ូបដូរជីវិតអើយអត់ណាអាឡៃសូមថ្លៃដល់ព្រៃអើយដល់រីមណាthank you.
សម្មាពុទ្ធ